នៅ Ecoring មានអ្វីពិសេសទៅហេតុអីបានជាគេនាំគ្នាយកអីវ៉ាន់មកលក់នៅ Ecoring? បើចង់ដឹងអីពិសេសមែនឥឡូវមកតាមខ្ញុំមិនអាចពិសេសមិនបងនេះឥឡូវទិញចូលគ្រប់ brand ទាំងអស់ហើយសូម្បីតែនេះ LV នេះស៊េរីថ្មី on the go, okay, Dolce Gabbana នេះពណ៌ក្រហមពណ៌ខៀវបៃតងអីទិញចូលទាំងអស់ហើយនេះ LV នេះអឺស្បែកកញ្ចក់ហើយទោះបីជាចាស់មិនក៏ដោយសឹកមិនក៏ដោយក៏ទិញចូលដែរនេះប្រឡាក់មិនក៏ដោយទិញចូលទាំងអស់ហើយ Gucci ទៀតនេះ Gucci នេះស្បែកអីគេអឺស្បែកអឺកម្មញីស្បែកកម្មញីហើយសឹកមិនក៏យកវិញដែរនេះ LV LV ស៊េរីថ្មីស៊េរីចាស់ស៊េរី vintage អីទិញចូលទាំងអស់ហើយមួយនេះ Givenchy នេះ Givenchy នេះមានល្បីនៅជប៉ុនណាជប៉ុនគេគិតប្រើ brand ហ្នឹងហើយអឺអាវទៀតនិយាយទៅគឺទិញចូលទាំងអស់ហ្មងនេះអាវ off white អីក៏ទិញចូលដែរ okay តោះមកទៀតទឹកអប់ទៀតនេះនិយាយទៅទិញចូលគ្រប់ប្រភេទហ្មងទឹកអប់ Bulgari, Versace និយាយទៅគឺប្រើហើយមិនក៏ដោយហើយជាពិសេសនេះអត់មានក្បាលអីដកក្បាលចាញ់អីទិញចូលទៀតក្រែម Dior ដែលទិញចូលប៉ិតប៉ិតហ្មងហ្មងបង okay ហើយនាឡិកាដើរឬក៏អត់ដើរក៏ទិញចូលវិញទាំងអស់នេះជើងនេះទៀតនេះ okay ប្រើប្រាស់ឬក៏អត់ប្រើប្រាស់ក៏ដោយគឺទិញចោលតងគឺមិនមែនទិញចោលគឺទិញយកទៅលក់វិញហ្មងបងចាហើយបើជើងអឺពេលខ្លះយើងអត់ប្រើយើងទុកក្នុងទូចោលអីហ្នឹងឡើងទូលីឡើងអីឬក៏ដូរពណ៌អីហ្នឹងគឺយើងទិញចូលវិញទាំងអស់ណាបងបងអញ្ចឹងបងបងបាច់ភ័យបាច់បារម្ភទេមានតំណែងចង់លក់គឺប្រមូលយកមកលក់នេះវិញមក។